ត្រីហ្នឹងយើងវះពុះវាណាបាទវះពុះវាចេញហើយយកគ្រឿងក្នុងយកវាចេញអស់ទៅបាទហើយលាងទឹកវាឲ្យស្អាតទៅណាហើយបងប្អូនចង់ប្រើត្រីហ្នឹងក៏បានឬក៏ប្រើត្រីអីផ្សេងក៏បានដែរអត់អីទេបានដូចគ្នាណាបាទហើយអានេះប្រេងឆាបាទខ្ញុំតេស្តវាមើលក្តៅអត់បាទទុកប្រេងឆានោះឲ្យក្តៅហើយចាំដាក់ត្រីចូលណាបាទនេះយើងមកធ្វើទឹកជ្រលក់ណាបងប្អូនបាទខ្ញុំដាក់អំពិលទុំយើងប្រើអំពិលទុំបាទហើយនឹងទឹកត្រីបាទហើយអានេះទឹកសបងប្អូនណាបាទខ្ញុំដាក់ទឹកសចូល2ស្លាបព្រាហ្នឹងហើយបន្ទាប់មកនេះស្ករសបាទស្ករសខ្ញុំដាក់2ស្លាបព្រាតូចហ្នឹងហើយនឹងប៊ីចេងមកចុងស្លាបព្រាហ្នឹងហើយយើងកូរវាចូលជាតិគ្នាល្អបន្តិចចឹងទៅហើយទុកវាមកដុំសិនទៅណាហើយនេះខ្ញុំដាក់ប្រេងឆាចូលបាទដាក់ប្រេងឆាចូលហើយយើងដាក់ខ្ទឹមច្រាំចូលមកបាទយើងបំពងខ្ទឹមហ្នឹងឲ្យវាឡើងឈ្ងុយបន្តិចណាពេលខ្ទឹមនឹងឈ្ងុយហើយយើងដាក់ទឹកជ្រលក់ចូលមកទឹកជ្រលក់ដែលយើងធ្វើមុនហ្នឹងមិញហ្នឹងបាទយើងដាក់ចូលកូរឲ្យវាឡើងពុះទៅបាទពេលដែលវាពុះអញ្ចឹងហើយខ្ញុំដាក់ខ្ទឹមក្រហមហើយនឹងម្ទេសចូលបាទពេលហ្នឹងបងប្អូនកូរវាឡើងយ៉ាងឲ្យវាឡើងចូលជាតិហើយបងប្អូនភ្លក់មើលទៅណាបាទភ្លក់មើលទៅខ្វះអីស្ទើរអីថែមថយតាមចំណង់ចំណូលចិត្តខ្លួនឯងទៅណា